បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC ក៏ឆ្លៀតឱកាសនេះគឺបង្កើតវីដេអូមួយទៀតតាក់ទងទៅនឹងជំងឺមុនណាជំងឺកើតមុនឬក៏ជំងឺមុនហ្នឹងបាទជំងឺមុនណាឃើញថាសម្បូរអ្នកកើតណាសម្បូរអ្នកកើតជាពិសេសវ័យជំទង់បាទអ្នកខ្លះមិនថាជំទង់ទេទោះបីតែវ័យកណ្ដាលហ្នឹងក៏កើតដែរណាវាអាស្រ័យទៅលើរាងកាយយើងបើនិយាយទៅជំងឺអីក៏អាចកើតបានប៉ុន្តែឥឡូវយើងនិយាយពីមុនណាមុនហ្នឹងវាកើតឡើងយ៉ាងម៉េចហើយការដោះស្រាយធ្វើម៉េចអវជាណាខ្លះយើងឃើញថាមានការផ្សព្វផ្សាយច្រើនណាតាក់ទងមុនហ្នឹងណាមានការ live នៅក្នុង Facebook live ក្នុង page ច្រើនណាដែលនិយាយអំពីរឿងថាការថែទាំស្បែកមុខណាព្យាបាលស្បែកមុខអីយ៉ាងណាយ៉ាងណាហ្នឹងក៏មានច្រើនអញ្ចឹងទៅណាប៉ុន្តែខ្លះក៏ឃើញថាជាអញ្ចឹងក៏កើតឡើងវិញខ្លះក៏វាមិនជាណាអាហ្នឹងវាអញ្ចឹងដែលយើងសង្កេតឃើញណាអញ្ចឹងបានខ្ញុំបាទក៏លើកពីបញ្ហាជំងឺនេះយកមកជំរាបជូនបងបងប្អូនបងប្អូនថាមុនហ្នឹងវាកើតយ៉ាងម៉េចហើយធ្វើម៉េចបានដោះស្រាយចេញហើយដោះស្រាយធ្វើម៉េចអវជាបានយូរឬក៏ជាដាច់បាទអញ្ចឹងថ្ងៃនេះលើកពីជំងឺមុននេះយកមកជំរាបជូននៃមុនយើងដឹងហើយភិនភាកលក្ខណៈហ្នឹងអញ្ចឹងណាកើតពេញមុខអញ្ចឹងទៅវាជួនកាលមុខយើងស្អាតទម្រង់មុខល្អអីក៏ដោយប៉ុន្តែបើសិនតែមានតូពោពេញទៅដោយមុនអាហ្នឹងវាបាត់បង់សម្ផស្សបាទសម្រស់របស់យើងហ្នឹងគឺបាត់បង់ហើយអញ្ចឹងឥឡូវនេះបងប្អូនជាពិសេសបងប្អូនហ្មងបាទគឺស្ត្រីក៏ដោយបរោះក៏ដោយដែលមានជំងឺមុនហ្នឹងគឺគួរតែមកដោះស្រាយឲ្យជាទាំងស្រុងតែម្ដងបាទដោះស្រាយអជាកុំទុកតទៀតពីព្រោះយើងដឹងពីមូលហេតុហើយយើងដោះស្រាយពីហេតុផលហ្នឹងណាកុំឲ្យវាកើតតទៀតបាទអញ្ចឹងរឿងមុននេះចេះបាទយើងក៏លេខមើលនេះជំងឺមុនវាកើតឡើងយ៉ាងម៉េចខ្ញុំបាទធ្វើការពន្យល់ឲ្យបងបងប្អូនហ្នឹងបានដឹងបានជ្រួតជ្រាបយើងក៏លេខមើលនៅក្នុងរូបភាពនេះមួយជាទូទៅយើងមានរុនណាយើងមានរុនរោមរោមយើងរុនញើសក៏អញ្ចឹងរុនរោមអញ្ចឹងឯណាយើងមានរុនអញ្ចឹងឃើញទេបាទហើយរុនហ្នឹងវាមានកពេញនៅខាងក្រោមហ្នឹងវាមានកពេញណាហើយតពីកពេញហ្នឹងទៅវាមានរុនមួយទៀតដើម្បីតភ្ជាប់ទៅកាន់រុនរោមយើងហ្នឹងឬក៏រុនញើសយើងហ្នឹងបាទដែលយើងហៅថាកពេញប្រេងណាកពេញប្រេងវាមានប្រេងណានៅស្បែកយើងហ្នឹងណានៅក្រោមស្បែកហ្នឹងមានកពេញប្រេងបាទអញ្ចឹងអាតកតងនឹងមុនហ្នឹងវាកើតរបៀបម៉េចអានេះយើងបានថាបញ្យលឲ្យយល់ដោយសារតែការស្ទះកពេញរុនរោមហ្នឹងណាបើធម្មតាកពេញប្រេងវាទៅបញ្ចេញប្រេងណាស្បែកយើងឲ្យមានសំណើមវាមានរំអិលណាស្បែកយើងឲ្យមានរំអិលមានសំណើមមកប្រេងហ្នឹងវាប្រយោជន៍អញ្ចឹងណាក៏ប៉ុន្តែដោយសារវាស្ទះរុនហ្នឹងបាទស្ទះរុនរោមហ្នឹងណាគេហៅថា hair follicle hair follicle ណាអញ្ចឹងស្ទះរុនហ្នឹងអញ្ចឹងវាអត់អាចបញ្ចេញប្រេងហ្នឹងបានទេចឹងប្រេងហ្នឹងវាបកការស្ទះដល់យូរយូរទៅវាកកបាទយូរយូរទៅវាកកកអាប្រេងហ្នឹងកអាប្រេងហ្នឹងវាទៅជាមុនឃើញទេបាទអញ្ចឹងបើនិយាយដោយខ្លីការកើតមុនហ្នឹងគឺដោយសារស្ទះកពេញប្រេងណាស្ទះកពេញប្រេងណាហើយដល់ពេលស្ទះទៅអាកោសិកា
ស្បែកហ្នឹងក៏វាត្រូវងាប់ដែរអាកោសការស្បែកវាត្រូវងាប់ងាប់ទៅវានៅលាយឡំជាមួយនឹងអាប្រេងដែលវាស្ទះហ្នឹងក៏រឹងកើតទៅជាមុនវាមានទៅជាក្បាលវាសឬក៏ខ្មៅអីចឹងវាច្រើនខ្មៅមិនសូវមានសទេណាអាហ្នឹងវានៅអញ្ចឹងគេណាបាទអញ្ចឹងអាហ្នឹងខ្មៅយើងហៅថាមុនហើយណែអញ្ចឹងមុនហ្នឹងវាកើតចេញស្ដាប់ឲ្យតាន់មុនហ្នឹងគឺវាភិនភាកលក្ខណៈវាកើតចេញពីការស្ទះកពិញប្រេងហ្នឹងទេបាទកពិញប្រេងហ្នឹងធម្មតាយើងមានកពិញប្រេងហ្នឹងណែយើងហៅថាអុយ glands ណែ skin oil gland យ៉ាងណាកពិញប្រេងនៅក្នុងស្បែកហ្នឹងណែអញ្ចឹងវាតភ្ជាប់ចូលទៅកាន់កពិញរុនរោមហ្នឹងណាហើយវាស្ទះតាមួយអញ្ចឹងទៅយូរទៅឲ្យប្រេងហ្នឹងកកនៅទៅនឹងយូរកើតទៅជាមុនណាអាហ្នឹងតោះយើងញិចចេញបើមិនញិចចេញទេអត់កើតទេបើអត់កើតទេអាហ្នឹងតោះញិចទៅគេកន្លែងខ្លះគេទៅញិចចេញបើអត់ញិចចេញទេវាអត់មាននៅទៅណាវាអត់មានអីទៅកើតវានៅដដែលចេះណាហើយការព្យាបាលសើខាងលើមិនបានប៉ុន្តែវាអញ្ចឹងទៀតណាវាមានករណីរលាកទៀតអាហ្នឹងនិយាយតាមក្រោយណាអញ្ចឹងស្ដាប់ឲ្យតាន់បងបងប្អូនទាំងអស់ណាការកើតមុនគឺមានលក្ខណៈទ្រង់ទ្រាយរបស់វាហ្នឹងគឺពីដើមណាដោយសារតែកពិញប្រេងណាដែលត្រូវតភ្ជាប់ជាមួយនឹងកពិញរុនរោមណារុនរោមលើស្បែកយើងហ្នឹងស្បែកមុខស្បែកអីហ្នឹងគឺថាវាត្រូវបានស្ទះណាអញ្ចឹងដល់ពេលវាស្ទះយូរយូរទៅណាអាប្រេងដែលវាកកប្រេងដែលវាបញ្ចេញមកពីក្រោមតាមកពិញប្រេងហ្នឹងវាបកកនៅជាប់នឹងអារុនរោមហ្នឹងហើយអញ្ចឹងវាបកើតទៅជាមុនណាវាទៅជារឹងអញ្ចឹងតែគេគឺយើងញិចមករឹងណាប៉ុន្តែញិចអាខ្លះវាមានខ្ទុះទៀតប៉ុន្តែអាហ្នឹងខ្ទុះហ្នឹងនិយាយតាមក្រោយមូលហេតុអីបើទៅខ្ទុះអាហ្នឹងរឿងអញ្ចឹងអញ្ចឹងឯងបានចង់បញ្យល់បងប្អូនឲ្យជ្រាបអញ្ចឹងបាទហើយអាហ្នឹងមួយជួនកាលវាអញ្ចឹងទៀតប្រេងហ្នឹងវាកាន់តែបញ្ចេញនៅពេលដែលយើងចាប់ដើមចូលវ័យជំទង់ណានៅពេលដែលមនុស្សប្រុសមនុស្សស្រីចាប់ដើមចូលវ័យជំទង់វាមានការប្រែប្រួលអរម៉ូនអញ្ចឹងនៅពេលដែលគេហៅដំណាក់កាលនៃការប្រែប្រួលអរម៉ូនហ្នឹងអាកពិញប្រេងហ្នឹងបញ្ចេញកើតខ្លាំងអាកពិញប្រេងហ្នឹងបញ្ចេញកើតខ្លាំងហើយដល់កន្លែងហ្នឹងស្ទះអញ្ចឹងវាអត់មានទៅណាកើតអញ្ចឹងវាទៅជាប៉ោងនៅកន្លែងហ្នឹងណាកាលណាប៉ោងយូរយូរយូរទៅវាទៅជាមុនណាហ្នឹងនៃនិយាយចេញមកខ្លះប៉ុណ្ណាណាហ្នឹងមានណាគេណាសុទ្ធតែអាកៅមុនណាអានឹងប្រេងទៅតាមពិតប្រេងលាយជាមួយនឹងកោសិកាដែលងាប់បាទកោសិកាដែលងាប់ធម្មតាកាលស្ទះហើយកោសិកានៅម្ដុំហ្នឹងវាងាប់ហើយអញ្ចឹងលាយឡំគ្នាទៅជាមុនហ្នឹងដែរជាទូទៅកើតចំពោះវ័យជំទង់ហ្នឹងណាគេហៅវ័យចូលគេហៅថាវ័យចាប់ពីវ័យជំទង់ចូលទៅពេញវ័យហ្នឹងឯងគឺថាកើតហើយអ្នកគិតមិនសូវផុតទេម្នាក់ហ្នឹងគឺថាតែងតែមានមុនគ្រាន់តែតិចហើយច្រើនហើយនឹងអាស្រ័យទៅលើកម្រិតអរម៉ូននៃការប្រែប្រួលហើយនឹងកម្រិតប្រេងណាដែលវាមានច្រើនមានតិចរាងកាយខ្លះវាសម្បូរទៅដោយប្រេងអញ្ចឹងវាស្ទះកើតទៅជាមុនច្រើនដែលរាងកាយខ្លះវាអត់សូវសម្បូរអាហ្នឹងក៏វាមានដែរណាប៉ុន្តែវាមានតិចតួចអញ្ចឹងទៅណាប៉ុន្តែក្នុងយុវវ័យខ្លះមុខគេស្អាតណាអត់មុនទេណែអានឹងដោយសារអីដោយសារកពិញប្រេងហ្នឹងវាដំណើរការល្អវាអត់បញ្ចេញច្រើនពេកណែទោះបីគេចូលទៅដល់វ័យគេហៅថាវ័យពេញវ័យហ្នឹងក៏ដោយក៏គេអត់មានមុនទេណែដោយសារអីដោយសារដំណើរការនៃកពិញប្រេងហើយនឹងកពិញរុនរោមរបស់គេហ្នឹងវាល្អវាអត់ស្ទះនិយាយចំថាវាអត់ស្ទះឃើញទេហើយតែកាលណាស្ទះវាកើតឡើយណែហើយម្យ៉ាងទៀតជួនកាល
ការស្ទះហ្នឹងផងហើយវាបញ្ចេញច្រើនពេកទៀតណែអាកពេញប្រេងបញ្ចេញច្រើនពេកទៀតអាហ្នឹងក៏កាន់តែធ្វើឲ្យកើតមុនកាន់តែខ្លាំងបាទណាបាទអញ្ចឹងនេះជារឿងរ៉ាវនៃការកើតមុនណាដែលចង់បញ្យល់ឲ្យបងបងប្អូនបានដឹងបាទបាទអញ្ចឹងនេះជាមូលហេតុបង្កបាទមូលហេតុបង្កហ្នឹងក៏ក្នុងរឿងជាមួយគ្នាដែលបានលើកឡើងហ្នឹងបាទធម្មតាដូចខ្ញុំនិយាយមិញអញ្ចឹងថាមានរុនរោមណាហើយរុនរោមហ្នឹងវាតបជាប់ជាមួយនឹងរុនកពេញប្រេងនៅផ្នែកខាងក្រោមណាអញ្ចឹងដល់កពេញប្រេងវាចេញប្រេងមកហើយអារុនរោមវាស្ទះអញ្ចឹងវាបង្កើតទៅជាមុនណាបង្កើតទៅជាក្របមុនណាបាទជាទូទៅយើងឃើញថាមុនហ្នឹងវាបែងចែកបាទមុនហ្នឹងវាបែងចែកទៅជា2បែបមុនធម្មតាបាទមុនធម្មតាបាទន័យថាវាអត់ទៅជាខ្ទុះជាអីទេប៉ុន្តែខ្លះទៀតណាប្រភេទមួយទៀតនោះគឺខ្ទុះហ្នឹងបងបាទខ្ទុះហើយរលាកទៀតវាមានរឿងច្រើនអាហ្នឹងអាការរលាកខ្ទុះហ្នឹងអាហ្នឹងអាចចូលទៅក្នុងកម្រិតមួយមិនមែនមុនធម្មតាទេស្ទះដូចគ្នាតែវារលាកដោយពពួកមេរោគដែលជាប់នៅលើស្បែកតែអ្នកខ្លះលោកពេញមុខណាដូចចេះអីអានេះចូលដល់មិនមែនធម្មតាធ្ងន់ណាស់បាទមិនមែនធម្មតាទេមិនគេហៅថាមុនខ្សាច់ទេណាមុនខ្លាំងទៅណានេះមុនខ្សាច់នេះអាទូទូចខ្មៅក្បាលខ្មៅដែរហ្នឹងគឺក្រក់មើលយើងញិចចេញទៅគឺថាវាចេញមកហើយបាទញិចចេញទៅវាចេញមកហើយប៉ុន្តែប្រេងហ្នឹងវានៅតែបញ្ចេញអញ្ចឹងហើយវាអាចស្ទះទៀតអញ្ចឹងដល់យើងអាសាអ្វីដែលយើងត្រូវធ្វើហ្នឹងគឺអាសាបោអាសាញិចអីចេញទៅហើយលាងសម្អាតណាជាមួយនឹងទឹកធម្មតាទឹកក្តៅអីចឹងជាដើមទៅសម្អាតវាកុំឲ្យកើតណាជាពិសេសធ្វើម៉េចកុំឲ្យមានកពេញប្រេងមានប្រេងជាប់លើផ្ទៃមុខច្រើនពេកកាលណាប្រេងជាប់លើផ្ទៃមុខច្រើនពេកក៏បកកដែរពួកវាស្ទះតែកាលជាប់ច្រើនវាស្ទះចឹងយើងត្រូវសម្អាតវាចេញដើម្បីឲ្យប្រេងវាចេញមកក្រៅណានៃវាចឹងណាបាទអានេះខ្ញុំចង់បញ្យល់ណាឥឡូវយើងមើលចំណុចសំខាន់បាទមុនមាន2ប្រភេទមានមុនដំបូកមានខ្ទុះនិងមុនគេហៅថាមុនខ្សាច់ណាមុនខ្សាច់ពួកវាដូចដីខ្សាច់ចឹងទូចយើងមើលឃើញទៅណាបាទនិយាយពីមុនខ្សាច់នេះបាទនិយាយពីមុនខ្សាច់នេះគឺវាស្ទះដល់អញ្ចឹងទៅវាចេញក្បាលមកខ្មៅខ្មៅណាឬក៏ក្បាលហ្នឹងវាអាស្រ័យទៅលើការស្ទះយូរបើទុកយូរវាទៅខ្មៅតែដំបូងវាសវាមិនសស្គុះវារៀងព្រាលព្រាលណាបាទរៀងចំខ្មៅខ្មៅណាប៉ុន្តែបើទុកយូរទៅខ្មៅក្បាលវាហ្នឹងណាអញ្ចឹងប្រភេទមុននេះគេហៅថាមុនខ្មៅយើងគេហៅថាមុនខ្សាច់នៅមុនខ្សាច់នឹងមុនដែលបែបមិនជាខ្ទុះទេអាហ្នឹងវាគ្រាន់តែធ្វើឲ្យស្បែកមុខយើងវាមិនភ្លឺវាមិនរលោងឃើញណាបើយើងទៅសង្កេតមើលគៀកឃើញវាតែបើយើងមើលឆ្ងាយមើលឃើញណាអាហ្នឹងសម្ផស្សមុខនៅល្អវាអត់អីទេតែបើយើងមើលគៀកមកគឺថាអត់ល្អទេណាអញ្ចឹងក៏យើងពិនិត្យមើលឬក៏ភ្នែកនឹងមើលច្បាស់នេះអ្វីដែលសំខាន់ដែលចង់ពន្យល់ណែមុនដូចចំហនេះជាដើមណាមុនចំហជាដើមអាហ្នឹងគេហៅមុនខ្សាច់ហ្នឹងបាទអ្វីដែលសំខាន់ដែលធ្វើឲ្យមុខយើងមិនស្អាតហើយជាពិសេសមើលទៅវាបញ្ហាខ្លាំងហ្នឹងគេហៅថាមុនដំបូកមុនដំបូកហ្នឹងគឺមុនដែលមានខ្ទុះបាទលក្ខណៈនៃការបង្កបង្កើតឲ្យមានមុនហ្នឹងដូចតែគ្នាទេក៏ប៉ុន្តែមុនដំបូកនេះគឺវាកើតចេញអំពីការដែលបាទកើតចេញអំពីការដែលរលាកផងបាទកាលណាកពេញប្រេងវាបញ្ចេញពីក្រោមទៅណាកពេញប្រេងវាបញ្ចេញពីក្រោមទៅទៅដល់ពេញរុនរោមអញ្ចឹងអារុនរោមវាស្ទះ
ដល់ទៅពេលរុនរងវាស្ទះទៅវាបកឲ្យមានការរលាកឃើញទេបើវារលាកអាហ្នឹងជួនកាលវាបកឲ្យមានការរលាកដោយសារមេរោគទៀតវាមានមេរោគបាក់តេរីនៅលើផ្ទៃមុខហ្នឹងអញ្ចឹងមកគេឲ្យយើងសម្អាតចេញហ្នឹងដើម្បីឲ្យវាអស់មេរោគបាក់តេរីឃើញទេអកាលណាវាស្ទះដោយរុនរោមនឹងហើយហើយវាមានមេរោគបកកាលលាទៀតវាទៅជាបកទៅជាខ្ទុះក៏មានដែរអាស្រ័យទៅលើកម្រិតឃើញទេអញ្ចឹងវាទៅជាខ្ទុះវាប៉ោងចេញមកក្រៅឃើញខ្ទុះឃើញសសណាដល់ខ្ទុះទៅរលាទៅវាងាប់អាកោសិកាស្បែកគេហៅថា skin cell ណាវា dead វាងាប់ណាអាកោសិកាស្បែកវាងាប់ដល់ងាប់ទៅវាលាយឡំជាមួយនឹងប្រេងដែលវាមិនតាន់កកវាទៅជារាវទៅជាខ្មៅយាថាខ្ទុះមុនខ្ទុះហ្នឹងឬក៏ខ្មៅយើងហៅថាមុនដំបូកឃើញទេបាទអាហ្នឹងក៏ចឹងដែរហើយបើកាលណាវាមានចំនួនច្រើនវាលាកធម្មតាឆ្លងពីកន្លែងមួយទៅកន្លែងមួយកន្លែងមួយកន្លែងមួយណាពីផ្នែកមួយនៃស្បែកយើងទៅកន្លែងផ្នែកមួយនៃស្បែកយើងទៀតអាហ្នឹងវាលាកពេញរាលដាលពេញទៅមុខណាឃើញអ្នកខ្លះខ្ទុះពេញមុខដូចក្នុងនេះចឹងអីឃើញក្នុងរូបភាពខ្ទុះពេញមុខហ្នឹងណាខ្លាំងហ្នឹងអានឹងខ្លាំងណាហើយគាត់មើលថាយើងដឹងហើយថាវាមិនស្អាតដល់ខ្ទុះពេញមុខទៅសូម្បីតែបាយទឹកអីក៏គេមិនសឹងហ៊ានជាមួយយើងផងព្រោះធម្មតាវាអញ្ចឹងហ្នឹងជារឿងធម្មតាទេអញ្ចឹងហើយបងបងប្អូនប្អូនមកព្យាបាលជាណាយើងត្រូវដឹងវាថាតើត្រូវធ្វើម៉េចព្យាបាលជាណាឥឡូវចូលទៅដល់ចំណុចព្យាបាលថាត្រូវធ្វើម៉េចព្យាបាលជាទាំងស្រុងបាទក្នុងការព្យាបាលក្នុងការព្យាបាលក៏ការព្យាបាលទី1គឺត្រូវកាត់បន្ថយអាហារណែផ្ដាំផ្ញើណាពីព្រោះហេតុអីអាហារមួយចំនួនវាបង្កបង្កើតឲ្យមានចំនួនប្រេងច្រើនណែចំនួនប្រេងច្រើនចំនួនខ្លាញ់ច្រើនអញ្ចឹងអាប្រេងអាខ្លាញ់ច្រើននេះនៅវានឹងជំរុញបង្កើតឲ្យមានកពេញប្រេងហ្នឹងគឺដើរកាន់តែខ្លាំងព្រោះនៅក្រោមស្បែកនៃផ្ទៃមុខរបស់យើងហ្នឹងគឺវាមានប្រេងវាមានកពេញប្រេងកពេញខ្លាញ់កពេញប្រេងហ្នឹងអញ្ចឹងកាលណាយើងទទួលទានអាហារបែបអស់នេះបែបសាច់បែបឆ្ងាញ់បែបគ្រឿងសមុទ្របែប Hamburger បែប Sandwich បែបអារបស់របស់អស់អញ្ចឹងអាហារប្រភេទអញ្ចឹងវាបង្កើតឲ្យមានប្រេងច្រើននិងខ្លាញ់ច្រើនឃើញទេដូច្នេះវាជំរុញបង្កើនឲ្យមានកពេញប្រេងកាន់តែខ្លាំងទៀតមែនទេកពេញប្រេងកាន់តែខ្លាំងមែនទេកាលណាកពេញប្រេងបញ្ចេញប្រេងកាន់តែខ្លាំងបកបង្កើតអាមុននោះឲ្យកាន់តែខ្លាំងមែនទេដូចយើងដឹងឃើញថាអ្នកកើតមុនអ្នកបើសិនគាត់ទៅទទួលទានគ្រឿងសមុទ្រគាត់ទទួលទានក្រុមងាវគាត់ទទួលទានស្អីស្អីរបស់ឆ្ងាញ់ហ្នឹងឃើញឡើងកាន់តែខ្លាំងឡើងកាន់តែខ្លាំងដោយសារអីគេថាកពេញប្រេងវាធ្វើការកាន់តែខ្លាំងទេអានឹងអញ្ចឹងហើយបានយើងត្រូវកាត់បន្ថយអាហារប្រភេទអញ្ចឹងបានន័យថាត្រូវតមសិនបាទក្នុងកំឡុងពេលដែលយើងកំពុងព្យាបាលយើងតមសិនតរដល់ពេលយើងជាហើយបានយើងអាចទទួលទានបានវិញណាបាទអានឹងទី1ដែលយើងត្រូវតមណាចំណីអាហារអស់ហ្នឹងទី2ពេលដែលយើងកើតមុនបែបគេហៅថាមុនខ្សាច់ហ្នឹងមុនខ្សាច់ហ្នឹងយើងអ្វីដែលយើងត្រូវធ្វើគឺញិចឬក៏បកចេញណាអានោះញិចឬបកចេញយើងទៅកន្លែងគេបកចេញក៏បានឲ្យអ្នកណាជួយបកក៏បានមិនបញ្ហាទេអានោះយើងដឹងហើយកន្លែងគេកាត់សក់គេអីគេមានបកបាទឬបើមិនចឹងទេញិចវាចេញក៏បានដែរបើវាតិចតួចណាបើច្រើនដល់បកឃើញទេបកហើយយើងញិចហើយយើងលាងមុខឲ្យស្អាតជាមួយនឹងសាប៊ូម៉ាឌីណាំងនេះអ្វីដែលយើងត្រូវធ្វើ
ណាសាប៊ូនេះបាទយើងលាងវាណាប្រើសាប៊ូនឹងលាងមុខណាឲ្យសាប៊ូនេះវាមានតួនាទីចេះវាមានតួនាទីក្នុងការកម្ចាត់ខ្លាញ់នៅលើផ្ទៃមុខយើងផងហើយមានតួនាទីកម្ចាត់ពពួកមេរោគបាក់តេរីដែលជាប់នៅលើផ្ទៃមុខយើងផងហើយសំខាន់ទៀតវាជួយណាធ្វើឲ្យស្បែកនឹងភ្លឺស្បែកនឹងសកន្លែងណាដែលមានក្បាលខ្មៅខ្មៅស្បែកយើងណាដែលមានអាចរុយមានចំណុចខ្មៅណាដែលវាមិនរលោងរលាន់ហ្នឹងគឺសាប៊ូនេះវាកាត់ចោលអស់បាទដុសទៅគឺទៅវាលាងចោលអស់ធ្វើឲ្យមុខយើងសឃើញទេហើយវាកម្ចាត់ខ្លាញ់ដែលនៅបតិកតៈលើផ្ទៃមុខយើងវាចេញរាល់ពេលណាជាពិសេសនៅពេលដែលកម្ដៅថ្ងៃខ្លាំងហ្នឹងវាចាប់ដើមបញ្ចេញទៅពេញខ្លាញ់ហ្នឹងណាមុខខ្លះវាខ្លាញ់ខ្លាំងមុខខ្លះខ្លាញ់តិចណាអញ្ចឹងវាស្រ័យទៅលើអ្នកកពិញខ្លាញ់របស់យើងនឹងវាមានច្រើនតិចប៉ុណ្ណាជាពិសេសអ្នកដែលមានកពិញខ្លាញ់ច្រើននោះគឺអ្នកធាត់សបោបាទបើអ្នកដែលគាត់មិនសូវធាត់ហ្នឹងគឺអាចមានដែរវាមិនអាចអត់ទេណាគ្រាន់តែភាកច្រើនក៏ភាកច្រើនអញ្ចឹងប្រើប្រាស់សបោនេះបន្ទាប់ពីញិចសម្អាតវាជាមួយទឹកក្តៅជាមួយអីហើយយើងញិចវាចេញទៅហើយយើងដុសសបោនេះបាទដុសចឹងទៅដុសសម្អាតវានៅរៀបដេកហ្នឹងអាចដុសហើយបន្ទាប់មកបន្ទាប់ពីយើងដុសសាប៊ូហ្នឹងហើយយើងត្រូវប្រើប្រាស់ម្សៅនេះម្សៅសារាយណាម្សៅសារាយណាដូចក្នុងរូបភាពចឹងម្សៅសារាយចឹងណាម្សៅហ្នឹងគឺយើងប្រើប្រាស់ដើម្បីអីដើម្បីធ្វើឲ្យជាទៅដល់អាកលែងដែលវារលាកហ្នឹងមែនទេជាវាផ្សះពីព្រោះហេតុអីបានវាផ្សះដោយសារវាមានពួកសារាយនៅក្នុងនោះណាហើយនឹងសារជាតិផ្សះស្បែកមួយចំនួនទៀតដែលរូបមន្តដែលគេផ្សំមកនោះគឺល្អបំផុតម្សៅសារាយរបស់ EBC ណាបងបងប្អូនបងប្អូនដែលមានបញ្ហាស្បែកមុខអីប្រើទៅជាហើយឲ្យទៅអនុវត្តតាមនោះទៅជាហើយមែនទេស្បែកមុខនឹងយើងនឹងភ្លឺរលោងសស្អាតណាហើយមុននឹងជាហើយណាប៉ុន្តែយើងត្រូវអនុវត្តគោលការណ៍នោះឲ្យម៉ត់ចត់មែនទេអ្វីដែលត្រូវធ្វើទី1គឺតាក់ទងទៅនឹងការញែកចេញបើសិនជាយើងជាលក្ខណៈមុនខ្សាច់អានឹងខ្ញុំចង់ពន្យល់ពីមុនខ្សាច់ទៅញែកចេញឬក៏បកចេញហើយយើងយកណាសាប៊ូនេះទៅលាងណាទៅលាងស្បែកមុខទាំងអស់មកនេះមកតួមុខហ្នឹងហើយបន្ទាប់មកគឺមុនចូលដេកហ្នឹងយើងលាបម្សៅដឹងណាអញ្ចឹងការលាងសាប៊ូនេះអាចថាលាងពីយប់ទៅពេលយប់អូម៉ាពេលមុជទឹកដែលយើងមុជទឹកម៉ោងល្ងាចហ្នឹងយើងលាងទៅហើយម្សៅនេះរៀបដេកយើងលាបទៅមែនទេបាទអាហ្នឹងក្បួនវិធីសាស្ត្រដែលយើងត្រូវធ្វើណាបាទជាលេងឲ្យអាមុនសាច់ហ្នឹងវានឹងជាយើងបកកើតទៀតប៉ុន្តែយើងអាសាធ្វើអញ្ចឹងអាសាលាងបាទអាសាលាងអាសាដុសសាប៊ូអាសាលាងអាសាដុសសាប៊ូយូរយូរទៅណាអាកពិញខ្លាញ់ហ្នឹងវាដើរធម្មតាវិញលេងសើអីហើយលេងសើកើតហើយប៉ុន្តែយ៉ាងណាក៏ដោយវាមិនខូចស្បែកមុខដែរគឺមុនបែបហ្នឹងវាមិនជាគេហៅថាបង្កភាពបញ្ហាទៅដល់ទីមុខខ្លាំងទេមុនសាច់ហ្នឹងនោះបាទវាស្រួលទេអាហ្នឹងវាមិនប្រមាថព្យាបាលទេមុនអញ្ចឹងណាបាទប៉ុន្តែអាមុនបែបនេះនេះមុននេះបើក្នុងករណីមុនដំបូកបាទមុនដំបូកនៅពេលវាចេញមួយណាចេញមួយវាមិនទាន់ចេញច្រើនទេណាប៉ុន្តែអាច្រើនវាមកមួយសិនមកយើងមិនព្យាបាលអាមួយហ្នឹងវាច្រើនឃើញទេចេញមួយចេញលក្ខណៈខ្ទុះមកខ្ទុះមកប៉ុណ្ណានៃចឹងដែរអ្វីដែលយើងត្រូវធ្វើញិចឲ្យចេញអស់ញិចរហូតដល់ឈាមបាទញិចឲ្យកន្លែងហ្នឹងឲ្យកន្លែងដែលមុនខ្ទុះណាខ្ទុះញិចយកចេញអស់ឲ្យទុកឯហ្នឹងកាលណាទុកទៅគឺបញ្ហាអាហ្នឹងនៅពេលមួយកុំឲ្យវាចូលដល់ដំណាក់កាលធ្ងន់
បាទហើយបន្ទាប់ពីញិចណាហើយនៅកន្លែងណាដែលវាមានហ្នឹងមួយមួយហ្នឹងញិចវាចេញអស់ណាឲ្យឈាមអក្រក់ហ្នឹងចេញមកបន្ទាប់មកយើងលាងបាទលាងសាប៊ូហ្នឹងយើងលាងទឹកក្តៅឲ្យមកសាអញ្ចឹងហើយយើងយកសាប៊ូលាងកុំបាច់ដុសខ្លាំងពេកណាលាងសាប៊ូហ្នឹងដដែលហ្នឹងកុំដុសខ្លាំងពេកណាបាទអោបន្ទាប់ពីលាងហើយយើងមើលអាកន្លែងណាដែលវានៅមុនដែលធម្មតាញិចទៅវាមានស្នាមវាបាទវាមានកន្លែងមុនយើងដឹងហ្នឹងណាយើងយកម្សៅនេះខ្វេះយកម្សៅនឹងមកដុំមកមកកូនទូចមកហើយយកមកបតក់ចំអាកន្លែងមុននឹងមកណាកុំលាបតាន់លាបចេះកុំតាន់ឲ្យលាបពេញណាគឺយើងព្យាបាលវាសិនណាចាំនិយាយព្យាបាលវាសិនអញ្ចឹងក្នុងមកថាឥឡូវ2កន្លែង3កន្លែងអាមុនធំធំខ្ទុះហ្នឹងណា2 3កន្លែងកន្លែងណាវាលិចខ្លាំងជាងគេយកម្សៅនឹងមកទៅបតក់បៀកធ្វើម៉េចឲ្យវាចូលទៅក្នុងបើអាចណាបតក់ឲ្យចំអាកន្លែងដែលញិចឈាមហ្នឹងណាតា2ទៅ3ថ្ងៃវាជាវាសះហើយវាលេចអីហើយឃើញទេបាទអញ្ចឹងអ៊ំមកថាឥឡូវមាន10គ្រាប់នៅទីនេះមួយទីនេះមួយទីនេះមួយយើងញិចចេញអស់អាខ្ទុះខ្ទុះញិចចេញអស់អត់ឲ្យទុកទេណាកុំចាំបាច់ទុកដល់វាផ្ទុះខ្លួនវាផ្ទុះខ្លួនវាវិញចេញអស់ព្រោះអាកោសិកាស្បែកដែលងាប់ហើយនឹងអាប្រេងដែលវាស្ទះនៅទៅនឹងវានៅលាយឡំជាមួយគ្នាវាអត់ចេញមកអស់ទេអញ្ចឹងយើងមិនអាចទៅព្យាបាលនៅផ្នែកខាងក្នុងបានទេដែលវាលាកនោះអញ្ចឹងតលតែយើងញិចវាចេញអស់ទៅទៅញិចចេញអស់ទៅទៅហើយយើងបៀកអានឹងមកយកមកលាបប៉ុន្តែលាងមុខវាស្អាតសិនណាបាទលាងមុខជាមួយសាប៊ូឲ្យស្អាតសិនទៅណាហើយចាំយើងបន្តមកចាំយើងរៀបដេកហ្នឹងយើងខ្វេះម្សៅហ្នឹងមកយកមកលាបចំមកកន្លែងចំណុចហ្នឹងចំមកកន្លែងដែលគេហៅថាខ្ទុះមួយមួយហ្នឹងណាហើយព្យាបាលឲ្យតាន់កុំទុកដល់វាឡើងខ្ទុះពេញមុខទាំងអស់បាទបើខ្ទុះពេញមុខទាំងអស់វាពិបាកបាទពីព្រោះវាចូលដល់រៀលពេញស្បែកមុខហើយអាហ្នឹងគឺថាវាពិបាកអញ្ចឹងយើងព្យាបាលអាមួយមួយអាមួយគ្រាប់ហ្នឹងចាំ3 4 5គ្រាប់10 20គ្រាប់ក៏ដោយយើងត្រូវញិចវាមួយណាឲ្យវាចេញខ្ទុះហ្នឹងមកអស់កំទុកបើកាលណាទុកខ្ទុះហ្នឹងគឺអត់ងាយព្យាបាលទេអត់ងាយព្យាបាលជាទេណាអាហ្នឹងខ្ញុំចង់បញ្យលជូនឲ្យបងប្អូនហ្នឹងបានដឹងអញ្ចឹងណាបើយើងលាបពីក្រៅអត់មានម្សៅហ្នឹងចូលទៅដល់ផ្នែកខាងក្នុងវាធ្វើមិនជាសះបើទោះបីថាចូលមកដល់ទីជំរៅក៏ដោយក៏វានៅស្បែកខាងលើហ្នឹងដែលវាបកការរលាកដល់អញ្ចឹងយើងត្រូវតែញិចវាចេញមកណាហើយបៀកម្សៅហ្នឹងយកទៅលាបកន្លែងហ្នឹងអាហ្នឹងយើងជាក្នុងរយៈពេលយ៉ាងយូរខ្ញុំប៉ាន់ស្មានតែ4 5ថ្ងៃជាបាត់ហើយកន្លែងដែលរលាកជាបាត់ហើយអញ្ចឹងបើវាឡើងមកគឺត្រូវតែធ្វើអញ្ចឹងឡើងមកត្រូវធ្វើអញ្ចឹងហើយតែបន្ទាប់វាជាហើយបន្ទាប់វាសះហើយអាចថានៅតិចតិចណាឬក៏ស្បែកមុខយើងថាវានេះយើងលាបយើងលាងធម្មតាអញ្ចឹងទៅបាទយើងអាចលាបម្សៅនឹងឡើងវិញពេញមុខនឹងម្សៅនឹងលាងសាប៊ូធម្មតាឲ្យលាបម្សៅយូរៗស្បែកមុខយើងស្អាតចេះបាទលែងណាលែងមានបញ្ហាអីទៀតហើយណាហើយបើសិនក្នុងករណីវាលិចចេញមកតាណាមួយទៀតធ្វើអញ្ចឹងទៀតញិចវាឲ្យបែកណាលាងជាមួយសាប៊ូស្អាតហើយយកបៀកម្សៅនឹងបតក់ចំអាកន្លែងហ្នឹងណាកុំប៉ាតពេញមុខព្រោះយើងយកតែកន្លែងហ្នឹងមួយសំខាន់ណាសំខាន់ឲ្យមួយនឹងវាជាសិនណែនឹងក្នុងករណីបើមិនចឹងទេថ្ងៃក្រោយវាលិចអានេះលិចអានេះលិចអានេះពេញទាំងអស់យូរទៅរៀលអាលាកពេញមុខអូអានឹងពិបាកក្នុងការព្យាបាលបើសិនក្នុងករណីអញ្ចឹងនៅតែព្យាបាលបានអញ្ចឹងប៉ុន្តែវាពិបាកណែតែបើក្នុងករណីដែលយើងកើតហើយអញ្ចឹងណែចៃដន្យស្រាប់តែយើងមិនដែលបានស្គាល់ផលិតផលល្អបែបនេះទេណែហើយទើបស្គាល់អញ្ចឹងយើងធ្វើដូចគ្នាបើសិនវាលាកពេញអញ្ចឹងហើយយើងលាងអត់លាងស្បែកមុខនឹងមកទឹកក្តៅអីមកស្អាតចឹងទៅហើយយកប៉ាតម្សៅលាបពេញមុខម្ដង
បាទលាបលាបពេញមុខនៅបដោចលាបលាបបន្តិចបន្តិចលាបទៅមិនឲ្យឲ្យចូលឲ្យសាច់នឹងវាចូលឃើញណាបាទវានឹងជាដូចគ្នាណាម្ដងបន្តិចម្ដងបន្តិចវានឹងជាដូចគ្នាណាក៏ប៉ុន្តែអាកលែងណាដែលវាលក្ខណៈវាជាបោសជាខ្ទុះធំអាហ្នឹងគឺត្រូវតែញិចវាចេញហើយត្រូវបតក់ម្សៅហ្នឹងណាផ្ដាំផ្ញើអញ្ចឹងណាអាហ្នឹងរបៀបប្រើបាទអ្វីដែលសំខាន់ទៅទៀតគឺយើងត្រូវប្រើប្រាស់ផលិតផលបើអាចធ្វើទៅបាននឹងបើសិនក្នុងករណីមុននោះវាឡើងលាកឡើងចេញមកលោកអត់ឈប់អត់ឈរបានន័យថាផ្នែកខាងក្នុងមានបញ្ហាណាផ្នែកខាងក្នុងវារុញឲ្យកពេញញើសហ្នឹងអាកពេញប្រេងហ្នឹងអាឌីសាញនឹងកពេញញើសទេកពេញប្រេងហ្នឹងគឺថាវាសកម្មជ្រុលវាប្រឹងបញ្ចេញប្រេងហ្នឹងជ្រុលអញ្ចឹងអាការកាត់បន្ថយអាហារណាអាការកាត់បន្ថយឬត្រូវតមអាហារដែលខ្ញុំបានលើកឡើងឆ្ងាញ់ឆ្ងាញ់អាហារគ្រឿងសមុទ្រអាហារសាច់អាហារស្អីស្អីមិញហ្នឹងអាហ្នឹងគឺត្រូវតតមកហើយណាការតមកហ្នឹងដើម្បីបន្ថយណានៅកម្រិតប្រេងកម្រិតខ្លាញ់ណាកុំឲ្យចូលទៅក្នុងខ្លួនច្រើនពេកណាហើយប្រើប្រាស់ផលិតផលអ្វីត្រូវប្រើនេះផលិតផលដែលត្រូវប្រើហ្នឹងគឺមានស្ពីរូលីណាម៉ាកាដើម្បីឲ្យតលយៈភាពទៅដល់រាងកាយទាំងមូលផងហើយត្រូវប្រើណែវីតាមីន C ណែអត់ចោលទេវីតាមីន C នេះប្រើប្រាស់ដើម្បីប្រឆាំងរលាកផ្នែកខាងក្នុងបាទណាព្រោះតកលណាចូលវាពេញមុខចឹងវាលាកនៅខាងក្នុងស្បែកខាងក្រោមស្បែកអញ្ចឹងយើងប្រើប្រឆាំងការលាកណែហើយយើងលាងជាតិពុលចេញជាមួយនឹងទឹកក្លរ៉ូហ្វីលណែអ្នកដែលអញ្ចឹងវាផ្សំជាមួយនឹងជាតិពុលផងបាទណាត្រូវលាងចេញជាមួយទឹកក្លរ៉ូហ្វីលអ្នកដែលកើតមុនចឹងចឹងណាបាទអ្វីទៀតគឺត្រូវតើដោះស្រាយfiber ប្រើប្រាស់ fiber ដើម្បីសម្រួលគេហៅថាកម្ចាត់ចោលអាកាសសំណល់ណាលាមកហ្នឹងនៅក្នុងពោះវៀនធំពីព្រោះអាហ្នឹងក៏វាជាបច្ច័យនៃការកើតដែរកាលណាមានកម្រិតជាតិពុលច្រើនក៏រុញដែររុញលបឿននៃការកើតហ្នឹងកាន់តែខ្លាំងដែរអញ្ចឹងអ្វីដែលយើងត្រូវអនុវត្តនៅផ្នែកខាងក្នុងយើងអនុវត្តទៀតបើសិនក្នុងករណីមុននោះវាជាមុនខ្លាំងយកមែនទេពេញផ្ទៃមុខអស់ហើយអាហ្នឹងត្រូវតែអនុវត្តតែមិនចាំបាច់ដល់ថ្នាក់ហ្នឹងទេអាស្រ័យទៅលើការយល់ដឹងនឹងអាស្រ័យទៅលើលក្ខភាពបើយល់ល្អគ្រប់គ្នាទាំងអស់នឹងត្រូវតែលៀងចេញដើម្បីសង្គ្រោះទៅដល់សរីរាង្គកាយរបស់យើងផងម្យ៉ាងទៀតការប្រើប្រាស់ផលិតផលទាំងអស់នេះវាមិនមែនជួយតែរឿងមុនទេណាមិនមែនជួយតែរឿងមុនទេជួយគ្រប់ផ្នែកនៃសរីរាង្គផងប៉ុន្តែមុនវិជាហ្នឹងកន្លងមកជាមុនមកកណោណាការកើតមុននឹងជាអញ្ចឹងផលិតផលដែលយើងគួរប្រើនឹងអញ្ចឹងណាប៉ុន្តែបើសិនតែខ្វះខាតខ្លាំងយើងអនុវត្តតែនេះផ្នែកមុនណាអត់ចោលទេម្សៅហើយនឹងសប៊ូដល់មុខអានេះគឺអត់ចោលទេត្រូវតែប្រើប៉ុន្តែខ្ញុំឲ្យយោបល់អញ្ចឹងថាបើមុននោះវាជាមុនមិនមែនមុនខ្សាច់ទេគឺមុននោះមុនទៅជាដំបូកហើយវាទៅជាលាកពេញអានោះលាកមកពីអីមកពីមេរោគបាក់តេរីនៅលើផ្ទៃមុខនោះផងជាតិពុលនោះផងអាកពេញប្រេងនោះវាសកម្មជ្រុលនៅបញ្ចេញប្រេងនឹងច្រើនពេកវាធ្វើឲ្យកពេញរុនណូមអើអាចរុនរោមហ្នឹងគឺថាវាណែនទៅដោយប្រេងហ្នឹងហើយវាលាកអកោសិកាស្បែកហ្នឹងវាងាប់អកោសិកាការស្បែកលាយឡំបើកើតទៅជាខ្ទុះបដោយឃើញទេអញ្ចឹងបានយើងត្រូវអនុវត្តគូការច្រើននៅក្នុងការដោះស្រាយហ្នឹងអ្នកដូចរូបអញ្ចឹងអាហ្នឹងសិនខ្លាំងហើយបាទប៉ុន្តែខ្លាំងយ៉ាងម៉េចក៏ដោយនៅតែដោះស្រាយចេញទេបងបងប្អូនបងទាំងអស់ដែលកំពុងទស្សនាហ្នឹងគឺថាអញ្ជើញមកដោះស្រាយចេញណាបើមានបញ្ហាស្បែកមុខមិនល្អកើតមុនទោះបីមុននឹងខ្សាច់ក៏ដោយមុននឹងដំបូកក៏ដោយកុំបារម្ភអញ្ជើញមកកាន់ក្រុមហ៊ុន ABC តំណាក់តំណងតាមលេខទូរស័ព្ទដែលខ្ញុំបានប្រកាសបញ្ជាក់នៅក្នុងបណ្ដាញ YouTube នឹង complex
បាទហើយយ៉ាងណាក៏ដោយគឺថាបើសិនថាចង់បានស្បែកមុខស្អាតយើងអត់កើតមុនកើតអីទេតែយើងចង់បានស្បែកមុខនោះឲ្យភ្លឺរលោងរលាន់អត់កើតមុនទេនេះអាណាពីហ្នឹងក៏ល្អដែរលៀបទៅគឺថាស្បែកមុខយើងភ្លឺត្មងបាទអាទឹកទេគឺភ្លឺស្អាតត្មងណាមិនបាច់ចាំរឿងមុនទេអាហ្នឹងឧទាហរណ៍ថាបើអត់មុនណាសួរថាចុះប្រើបានអីពិសេសហើយប្រើបរោះក៏ដោយនារីក៏ដោយហ៊ានថាដុសសាប៊ូហ្នឹងហើយលាបម្សៅហ្នឹងតើអាទឹកស្អាតចេះឥឡូវមុខណាអញ្ចឹងជំរាបជូនប៉ុណ្ណឹងណាបងបងប្អូនបងប្អូនទាំងអស់កំពុងទស្សនាតាមប្រព័ន្ធ YouTube នេះសូមអញ្ជើញតំណាក់តំណងណាហើយ complete ឲ្យសោះរាល់បញ្ហាសុខភាពខ្ញុំបង្ហោះនៅក្នុង YouTube នេះសូមស្វែងរកពាក្យពន្លឺសុខភាពណាវាយអក្សរខ្មែរតែពន្លឺសុខភាពវាចេញមកហើយបាទជំងឺអីជំងឺអីហ្នឹងគឺថាខ្ញុំបានរៀបរាប់នៅក្នុងគោលការណ៍នេះទាំងអស់បាទអញ្ចឹងសូមអរគុណសូមជំរាបលាបាទ